កូនគេល្អកូនគេប្រកែកូនគេរកបានចេះមួយចុះពីរបងប្អូនមានធ្លាប់ឮទេមានធ្លាប់ឮឪពុកម្ដាយមួយចំនួនគាត់តែងតែប្រៀបធៀបកូនរបស់ខ្លួនឯងទៅនឹងកូនអ្នកជិតខាងកូនអ្នកដទៃចឹងទៅហើយការប្រៀបធៀបនេះគឺជាទម្លាប់មួយរបស់ឪពុកម្ដាយមួយចំនួនប៉ុន្តែគាត់អត់បានតាំងចិត្តទេគាត់មិនបានតាំងចិត្តថាចង់ឲ្យកូនអាក្រក់ទេការប្រៀបធៀបរបស់គាត់នេះគឺគាត់ចង់ឲ្យកូនបានល្អគឺគាត់គ្រាន់តែចង់ដាស់តឿនកូនចង់ចង់ឲ្យកូនគាត់ប្រកែដូចកូនគេអញ្ចឹងទៅប៉ុន្តែគ្រាន់តែថាអាវិធីសាស្ត្រដាស់តឿនរបស់គាត់គឺគាត់ប្រើវិធីសាស្ត្រខុសគាត់ចង់ដាស់តឿនកូនในការប្រៀបធៀបកូនខ្លួនគាត់ទៅនឹងកូនអ្នកដទៃប៉ុន្តែផ្ទុយមកវិញការប្រៀបធៀបនេះវាបានជះផលអវិជ្ជមានខ្លាំងណាស់ទៅដល់កូនកូនរបស់គាត់ពីព្រោះនៅពេលដែលកូនគាត់បានស្ដាប់ការប្រៀបធៀបរបស់គាត់ហើយកូនកូនរបស់គាត់នឹងមានអារម្មណ៍ថាมันល្អគ្រប់គ្រាន់សម្រាប់ឪពុកម្ដាយទេហើយក៏ចាប់ផ្ដើមសង្ស័យក៏ចាប់ផ្ដើមកើតចិត្តមួយអន់ចិត្តលើខ្លួនឯងហើយសម្ពាធផ្លូវចិត្តនឹងវាធ្វើឲ្យមនុស្សយើងកូនរបស់គាត់ចាប់ផ្ដើមព្យាយាមគិតថាមិនក៏គ្មានសមត្ថភាពមិនក៏ខ្លួនឯងអន់ម៉េះអញ្ចឹងចាប់ផ្ដើមកើតវិបត្តិផ្លូវចិត្តនៅពេលដែលគាត់មានវិបត្តិផ្លូវចិត្តហើយធ្វើឲ្យការទំនាក់ទំនងរបស់គាត់នៅក្នុងសង្គមគ្រួសារហ្នឹងវាចាប់ផ្ដើមដកឃ្លាគ្នាម្ដងតិចម្ដងតិចវាដូចជាមានគម្លាតឆ្ងាយពីឪពុកម្ដាយម្ដងតិចម្ដងតិចពីព្រោះអីពីព្រោះគាត់មានអារម្មណ៍ថាគាត់បរាជ័យនៅក្នុងផ្ទះហ្នឹងគាត់អត់មានតម្លៃតម្លៃរបស់គាត់ហ្នឹងវាហាក់បីដូចជាថយទៅថយទៅនៅក្នុងផ្ទះហ្នឹងអញ្ចឹងហើយចំនួនវាចាប់ផ្ដើមកើតមានដោយការអន់សពុនចិត្តនឹងវាកើតចេញនៅអាចិត្តចំណែនចិត្តស្អប់ទៅលើកូនគេដតីផ្សេងទៀតនោះឬក៏នៅក្នុងក្រុមគ្រួសារខ្លួនឯងបងប្អូនខ្លួនឯងដែលត្រូវបានឪពុកម្ដាយយកមកប្រៀបធៀបជាមួយខ្លួនឯងហ្នឹងអញ្ចឹងនៅក្នុងគ្រួសារចាប់ផ្ដើមកូនហ្នឹងនៅពេលដែលលឺឪពុកម្ដាយប្រៀបធៀបអញ្ចឹងចាប់ផ្ដើមមានសម្ពាធផ្លូវអារម្មណ៍ចាប់ផ្ដើមអត់សប្បាយចិត្តនៅក្នុងសង្គមគ្រួសារមួយហ្នឹងបាត់ហើយអញ្ចឹងបានថាឪពុកម្ដាយកូនណាស់តែកុំកូនណាស់តែកុំប្រៀបធៀបកូនខ្លួនឯងទៅនឹងកូនអ្នកដទៃឬក៏កុំប្រៀបធៀបកូនខ្លួនឯងណាមួយនៅក្នុងចំណោមកូនដទៃទៀតថាកូននេះល្អកូននោះមិនល្អកូននោះមានកូននោះមិនមានពីព្រោះមនុស្សយើងម្នាក់ម្នាក់យើងមិនមិនអាចនៅមួយកន្លែងបានទេយើងតែងតែមានការលូតលាស់យើងតែងតែមានការផ្លាស់ប្ដូរពីមួយថ្ងៃទៅមួយថ្ងៃជារៀងរាល់ថ្ងៃពីព្រោះមនុស្សយើងម្នាក់ម្នាក់មានបញ្ញាស្មារតីមានភាពវៀងវៃរៀងៗខ្លួនតែគ្រាន់ថាពេលខ្លះពេលវេលាវាអត់មកដល់អញ្ចឹងទេឪពុកម្ដាយគួរតែគួរតែបដូរគួរតែបដូរអេរិយាបថអំពីការប្រៀបធៀបកូនខ្លួនឯងនឹងជាមួយនឹងកូនអ្នកដទៃនឹងទៅជាការផ្ដល់នៅការរសើរផ្ដល់នៅការលើកទឹកចិត្តទៅលើកិច្ចការខិតខំប្រឹងប្រែងរបស់កូនវិញបើទោះបីជាពេលនេះគាត់អត់ទាន់មានអីជាដុំកភុនក៏ដោយក៏ប៉ុន្តែយើងគួរតែលើកទឹកចិត្តគាត់ហើយព្យាយាមស្ដាប់និងព្យាយាមយល់ពីតម្រូវការដែលជំនួសឲ្យការប្រៀបធៀបដែលជំនួសឲ្យការស្ដីបន្ទោសហើយគួរតែសួរនាំពីបញ្ហាដែលកូនកូនរបស់ពួកគាត់កំពុងតែប្រឈមកំពុងតែជួបប្រទះនិងបើសិនជាអាចជួយរកដំណោះស្រាយបានគឺជួយរកដំណោះស្រាយគាត់ទៅអានេះគឺជាផលវិជ្ជមានសម្រាប់កូនទៅវិញដែលឪពុកម្ដាយគ្រប់រូបគួរតែលះបង់ចោលនៅការការដាស់តឿនកូនในការប្រៀបធៀបកូនខ្លួនឯងជាមួយនឹងកូនអ្នកដទៃឬក៏កូនខ្លួនឯងជាមួយនឹងកូនខ្លួនឯង។